Mafai 1:09 នាទីចាប់ដើមចាចាក់ករីនឬក៏សម្រាប់សុភាពចាចាំមើលចាអ្នកណែជាជើងកម្លាំងនៅក្នុងគូនេះកាត់មកជើងពីកម្លាំងក៏សម្រាប់សុភាពបង្គោលខៀវហាក់តុបច្រត់ចន្ទុលរៀមមានមួយចាចលលើតាត់ក្រោមពីកម្លាំងក៏បង្គោលក្រហមខាំចាក់ករីនតាត់កាត់ក្រោមវិញពីសម្រាប់សុភាពកាត់ក្រោមមកជើងវិញពីចាចាក់ករីនជ្រុំជើងសេះមួយមួយកាត់ជើងក្រោមវាយលើស្រាស្រាវអលងឯងកណ្ដាលដៃជាអ្នកបញ្ជាការប្រកួតកលខំសុជាតិវាយចូលមួយពីរកណ្ដាប់ដៃសអនិច្ចិត2បង្គោលក្រហមកាត់ត្លាច់មកជើងខ្ពស់ពស់កិច្ចតន់កំៃនឹងចូលពេញតែម្ដងកាត់ជើងក្រៅមួយពីរកណ្ដាប់កំបង្គោលក្រហមចាករីនកំមកពីក្លឹបហត្រិតមេសាថ្ងោចាចលលើចលញាក់មួយដៃចូលមួយមួយពីរសំណាក់កណ្ដាប់កំបង្គោលខៀវកាត់ត្លាច់មកជើងបន្តែកិច្ចតន់ពីរចាករីនបង្គោលក្រហមកពស់កបោសាក់សំជាគូពិតពិតតែម្ដងអ្នកកណ្ដាប់ដៃសជ័យចាពេញពេញតាត់កាត់ក្រោមកិច្ចតន់ចាចាក់រិនហាក់បីដូចជាចាប់បានកបាច់របស់សុភាពហើយតែដើរចូលមួយមួយពីចាក់រិនលោកអញ្ញាកដាចាប្រាប់ថាឲ្យបុកតែមិនបុកទេប្រយ័ត្នចេញកាត់លឿងក៏ដល់តែប្រាប់ដើរចូលកាត់ត្លាច់មួយជើងបោះបានមួយដៃពីកន្លងក៏បង្គុលក៏ហមតាត់កាត់ក្រោមមួយពីចាក់រិនហាក់ចាញ់មួយពីកលកបង្គោលខៀវសម្រាប់សុភាពកំមកពី NPN សសមាលីគុនខ្មែរតែដូចនឹកអ្នកគ្រូសមាលីដល់ហើយខានជោគយូជ្រុំជើងសេះដាចូលធាក់ចាញ់មួយពីកលកបង្គោលក៏ហុំវាយរុកបងបច្ច័នពីខៀវចាប់បន្ថែមលបឿនចាអត់មានទឹកឲ្យទេមានតែនាទីបើវាយមិនចប់គឺស្មើអត់បានលុយកាត់ត្លាច់មួយជើងដោយជើងគ្នាអត់ចាំអាចឆ្លងទៅវិញពីកលកខំចាករិនអ្នកចេញមួយដើរចូលវាយចេញពីកលកបង្គោលក្រហមដើរចូលពីក្រហមងាក់មួយអត់ចេញនោះទេជុំជើងសេះដើរចូលចលមួយពីខៀវសម្រាប់សុភាពបោះបានមួយដៃឆ្វេងងាក់មួយងាក់ពីរកាប់តឡាច់ពវលមកជុំអត់ចាំគោដៅចាកងម៉ាស់វាយក៏វាយសំណំណាស់ផ្លត់ស្មៀតខ្លួនឯងអត់បញ្ហាក្រៅវិញលឿនលឿនបន្តជ្រុំយើងសេះដែរជូអ្នកនេះទីចេះតែរំកិលទៅហើយបន្ថែមលបឿនកាត់ជើងក្រៅមួយចាំម៉ាស់វាយតតចេញកែងចេញអីមករហូតអ្នកសន្លប់ឃើញតែវាយតតមួយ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 ចឹងខ្ញុំមិនអាចទេអាសាក់ចេញអស់មើលក៏បាច់ដូនតាចែកឲ្យហ្នឹងក៏បាច់របស់លោកគ្រូបើកខំជាមួយលោកគ្រូដុនរដ្ឋាដាក់ឲ្យហ្នឹងចាំការទៀតជ្រុំជើងសេះដាជោវាយឆ្វេងមួយពីកន្លងកបង្គុលខៀវចាតមមដល់ចប់នាទីខ្ញុំហើយនឹងចាអ្នកទស្សនាអង្គុយកេងល្មមជ្រុំជើងសេះដាជោលោកឯងកណ្ដាលកដៅលឹងជាអីចាតបមិនចេញទេប្រយ័ត្នចាខ្ញុំដេញចេញអាយ៉ាចាប់ដាំចេញអីយើយចាផ្លាត់ស្នៀតដាច់ចន្ទុលចានាទីចេះតែរំកសម្រាប់ចាពេលវេលារបស់យើងកាន់តែខ្លៃទៅខ្លៃទៅខោចទៅខោចទៅហើយអញ្ញាក់ទៅញ៉ាក់មកវាយអសិហិនចាញ់ខ្លាច់ចូលរបស់គេវិញដាក់ចូលវាយ1 2 2ចាក់រិនដាក់ចូលពីចាក់រិនបុកជង្គង់បុកជង្គង់ពីចាក់រិនចូលកលៀនកោអាយយឡាមែនតែន2 3ចា4 5ស្អឹងខ្ញុំនេះ6 7ទៅរួចទេសុភា8
ប្រគួតបន្តចាអត់បញ្ហាសម្រាប់ការរាប់ជាលើកទី1ពីសម្រាប់សុភាពដែលចូលជាបន្តធាក់ចេញមួយនៅរកឃើញយ៉ាងម៉េចខ្សោយឯចាក់ករិនបណ្ដាគេឬក៏យ៉ាងណា8សាន់ត្រៀលក៏បងតែដងចាំដែលចូលអបជាប់ពុកបានចង្គង់23ចង្គង់2សំណាក់កលាកោបង្គលក៏ហប់ជ្រុំចឹងសេះដែលចូលជាបន្តតាត់កាត់ក្រាំដល់ចូល1 1 1 1 1វាយចេញមួយចាក់ចង្គង់1ចង្គង់2ចង្គង់3ចង្គង់4ចាប់ត្រូវបានលោកអង្គការខឹមសុជាតិចាប់ចាប់បំបែកបន្តដែរចូលជាបន្តទៀតហនុមានឆ្លងវេហាចូលចាប់ពស់ទឹកចានេះវត្តកន្ទុយក្រៅមួយពីពស់ទឹកតែអត់ចំកោដៅទេគាត់កាត់ក្រៅពីសភាពថយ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 ចាក់ជង្គង់មួយជង្គង់ខ្ទាស់ជាប់លោកឯកណាខ្ទាស់បំបែកចូលចិត្តមែនតែនសម្រាប់នាទីនេះអត់ទស្សនាការប្រកួតជាបន្តដៃចូលពីកន្លងក៏ខំចាក់រិញបងបានមួយជង្គង់ទៀតឡាវចូលវាយចូលជួយស្នាប់បុកបានមួយជង្គង់ស្នាប់បន្តលេងជង្គង់គ្នាទៅមកឡំតែម្ដងតានាទីកាន់តែរំកិលកន្លងកាន់តែបន្ថែមល្បឿនទស្សនាការប្រកួតជាបន្តវាយចេញមួយពីកន្លងបង្គោលក្រហមខំចាក់រិញចាក់ជិះចាលើនេះសុភាពសុភាពដៃចូលទៅវិញកាត់ជើងក្រោមមួយមួយខែចេញមួយពីសម្រាប់សុភាពវាយចេញពីសម្រាប់សុភាពវាយពងពោះទឹកចាក់ជង្គង់ពេចាក់ករ៉េអោបជាប់ខ្ទាស់តែម្ដងអាលោកអញ្ញាកណាខឹមសុជាតិចាប់បំបែកស្នាការប្រកួតជាបន្តសម្រាប់នាទីនៅសតប្រមាណនាទីទេកាត់ក្រៅមួយជ្រុំចឹងសេះដើរចូលញាក់ចេញឆ្វេងស្នាប់ចាអាយយនៅបងប្រច័ន្ទឆ្វេងមួយពីសម្រាប់សុភាពដាចូចលលើតតក្រោមពីកោះហមចាក់ករិនដាចូមីចាក់ករិនប៉ុន្តែសភាផាក់3ដូចជាមិនឲ្យចូលនោះទេជ្រុំចង់សេះជាបន្តទៀតកាត់ឆ្វេងមួយពីសម្រាប់សភាដាចូមួយមួយពីសម្រាប់សភាអាយយលោកឯងកណាប្រមានជាលឹកទី1ប្រាប់ថាឲ្យបុកតឡើងមកវាយមិនមែនឡើងមកជ្រុំដាចូបោះបានកណាប់ដៃសព្រៀបហើយតិចតិចពីចាក់រិនទៅចាប់ដៃគ្នាពូជង្គង់ពីចាក់រិនចាំកាច់កាច់ពីចាក់រិនក្លែងក្លែងឬក៏យ៉ាងណាក្លែងហើយចាក់រិនចាក់រិនធ្វើបានឬក៏យ៉ាងណាតាមមិនបានទេតែចាប់តាំងពីទៅហើយបន្តជ្រុំចឹងសេះដែរជោចាំបាញ់មិននេះរកឃើញចឹងដល់ខ្សោយហើយប៉ុន្តែបុកទៅមិនរួចអវ័យចូលឆ្វេងស្ដាំនៅមុខប្រចាំធាក់ទប់ចេញមួយពីចាក់រិនដាចូលពីសម្រាប់សុភាពជ្រុំជើងសេះកាត់ក្រៅមួយពីឃាវតើចូលពីកោះហមចាក់រិនចាក់រិនតាត់កាត់មួយពីចាក់បង្គុលឃាវដាចូលចាក់ជង្គង់ពីចាក់រិនចាប់អោបកាច់វិញទៅហើយចារកក្លេវិញប៉ុន្តែក្លេអត់ចេញទេទស្សនាការប្រកួតជាបន្តទៀតជ្រុំជើងសេះដាចូល1 1 1 1ដាចូលកាត់ក្រៅមួយពីចាក់រិនដាចូលបោះកណ្ដាប់ដៃពីចាក់រិនតន់កាត់ពីចាក់រិនឆ្វេងស្ដាំឆ្វេងស្ដាំពីសម្រិទ្ធសភាពអបកោជាប់ពីចាក់រិនលោកអញ្ញាកដាលខំសុជាតិខ្ទាស់បំបែកតានេទីកាន់តែខោចទៅខោចទៅតន់កាត់ក្រៅមួយពីសភាពដាចូលពីសភាពវាយចូលឆ្វេងស្ដាំបុកបានមកជង្គង់ពីចាក់រិនជ្រុំជើងសេះដើរចូលពីចាក់រិនតត់ចេញពីសម្រិទ្ធសភាព
វ័យ1 2សម្រាប់ចាចក្រិនតើចូលពីចក្រិនចាយ៉ាស់មកដៃនេះបេះចូលសិទ្ធិការតែម្ដងរបស់សម្រាប់សុភិបង្គលគេវចាវ័យអញ្ចឹងផៃជាចាមិនអាចទេកាត់បានមកជើងឆ្វេងពីគេវចាវ័យចេញ1 2កន្លះក៏បង្គលក៏ហុំចាខ្ញុំមកថាទីបាយឡើងធ្លាក់ភ្នែកឯងកាលនេះដែរចូលជាបន្តទៀតដែរចូលដែរចូលបៃចេញមួយពីខៀវធ្ងន់ធ្ងន់រងមួយច័ន្ទឆ្វេងស្ដាំលុយក្តាប់ដៃគ្នាតោះតែខ្ញុំរៀបអង្គុយគេមិនគេចាប់ផ្ដើមតម្លាំងចង្វាក់វាយអានេះដែរចូលជាបន្តទៀតដែរចូលចាក់ជង្គង់ហនុមានទម្លុះភ្នំចាក់ទុយក្តាប់ដៃគ្នាមួយចេញឆ្វេងមួយចេញស្ដាំមួយវាយលើមួយវាយក្រោមអាប់ជាប់បងបាញ់មកជង្គង់ពីចាក់ការិនជង្គង់ឆ្វេងចាក់ការិនតាណានេះទីគឺអស់ហើយ5វិទៀតតែឥឡូវចាប់ដាប់ដេញវាយមក59នាទីត្រូវបានបញ្ចប់បាទរូបភាពជឿសម្រាប់ការប្រគួនបាញ់មិញបាទនេះបាទតួតមួយជើងបាទពីខំចក្រិនបាទបោះជង្គង់កន្លែងនេះល្អមែនតើបាទបាទចូលមួយជង្គង់បាទបោះចន្ទុលមួយទៀតនេះបាទជង្គង់នេះល្អណាស់បាទលឹបអាលោកឆ្វេងស្ដាំបាទពីសម្រិទ្ធច្បាប់នៃការប្រកួតរបស់ Mafai 1ទឹក9នាទីកីឡាករទាំងពីររូបមិនអាចផ្ដួលដៃគូឲ្យបោះបង់ការប្រកួតបានចា៎លទ្ធផលស្មើគ្នា